break a leg ប្រតែមិនបងប្អូនពេលតែ break a leg ណា break ហ្នឹងបំបាក់ធ្វើឲ្យបែក leg ជើងបំបាក់ជើងហ៎អត់ទេបាទពាក្យថា break a leg ហ្នឹងយ៉ាប្រែថាសំណាងល្អណាស់គឺយើងជូនពរគេតព្រោះ break a leg boy មិនថាបាក់ជើងតាបងប្អូនអាក្មួយណា break a leg មិនប្រែថាបាក់ជើងមកអើយសំណាងល្អញ៉េសំណាងល្អណាស់ជាពាក្យអូខេឧទាហរណ៍ You have an exam tomorrow ណែឯងប្រឡងស្អែកមែន break a leg បាក់ជើង no មែនចឹងទេ You have an exam tomorrow ប្រែថាហេណែឯងប្រឡងស្អែកមែន break a leg ប្រែថា good luck អូខេសំណាងល្អណាស់ញ៉េពាក្យហ្នឹងប្រែអញ្ចឹងបងប្អូន alright សូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះយើងចូលមកដល់វីដេអូមេរៀនយើងថ្ងៃទី48ហើយបាទបងប្អូនបាទខ្ញុំសប្បាយចិត្តមែនទែននៅពេលដែលបងប្អូន comment ប្រាប់ខ្ញុំថាបងប្អូនរៀននៅអ្វីដែលថ្មីបងប្អូនចេះបានខ្លះខ្ញុំសប្បាយចិត្តមែនទែនបានន័យថាក្តីប្រាថ្នារបស់ខ្ញុំគឺខ្ញុំបានសម្រេចខ្លះហើយដោយទោះបីជាប្រហែលអាទិត្យទៀតខ្ញុំនឹងអស់ការងារធ្វើហើយនៅកន្លែងមួយខ្ញុំនឹងឈប់ធ្វើការងារហើយខ្ញុំនឹងមានបញ្ហាខ្លះត្រូវដោះស្រាយក៏ប៉ុន្តែខ្ញុំនៅតែបន្តដើរធ្វើវីដេអូមេរៀននេះគ្រប់315ថ្ងៃហើយបងប្អូនដើរជាមួយខ្ញុំមិនថាមានរឿងអ្វីកើតឡើងខ្ញុំនឹងធ្វើវាតឲ្យចប់បើសិនជាខ្ញុំនៅមានជីវិតយើងនឹងដើរដល់គ្រប់315ថ្ងៃជាមួយគ្នារៀនអីខ្លះហ្នឹងចាំយើងទៅជាមួយគ្នាណាទោះបីជាខ្ញុំអត់ការងារធ្វើអីក៏ដោយគឺខ្ញុំចាំបាច់ត្រូវត្រឡប់មកធ្វើវាគាត់ថាអាចមានពេលខ្លះអត់បានធ្វើមួយថ្ងៃពីរថ្ងៃអីតាមហ្នឹងណាបាទតោះឥឡូវដើម្បីកុំឲ្យខាត់ពេកយើងមករៀនបន្តនៅថ្ងៃទី48ហើយclear ហ្នឹងយើងរៀនពី break ហើយ break ចេះ break ចុះ break plus បាទតើវាមានអីល្អតោះឥឡូវយើងចូលមកមើលបាទ break a habit យើងប្រែថាគេហៅថាបំបត្តិទម្លាប់ចាស់ទម្លាប់យើងទម្លាប់អាក្រក់យើងពីភាគច្រើនគឺ break a habit ច្រើនតែនិយាយពីទម្លាប់មិនល្អយើងផ្លាស់ប្ដូរវាទៅជាទម្លាប់ថ្មីអញ្ចឹងបងប្អូនទម្លាប់ណាដែលមិនល្អឧទាហរណ៍គ្នានេះមួយ I am trying to break a habit of getting up late អញ្ចឹងអា habit នៃគេ getting up late គឺជាការក្រោកយឺតក្រោកពីដេកយឺតក៏ថាជាធម្មតាក្រោកម៉ោង6មកអីគេក្រោកអស់ហើយតែខ្លួនឯងហ្នឹងម៉ោង6ជិត7ម៉ោងរៀនម៉ោងធ្វើការអីហើយទៅក្រោកមួយមីងមួយមាំងអញ្ចឹងណាបាទអញ្ចឹងយើងចង់បំបត្តិអាទម្លាប់អាក្រក់ចាស់ហ្នឹងគេប្រើពាក្យថា break a habit អូខេបើតើ habit ខ្លះយើងអារម្មណ៍យើងឆេវឆាវឆាប់ខឹងជាទម្លាប់មួយអញ្ចឹងយើងអាចនិយាយថា I am trying to break a habit of being moody អញ្ចឹងមកពាក្យថាឡាយនេះដាក់ being មកហើយ moody អញ្ចឹងណាmoody អារម្មណ៍ងុតងឹតអារម្មណ៍ច្រឡំជួបភាសាថៃអារម្មណ៍បែបឆាប់ខឹងឆេវឆាវណាតបប្រមាលលឿនណាបាទអញ្ចឹង I'm trying to break a habit of getting up late ខ្ញុំកំពុងតែព្យាយាមបំបត្តិនៅទម្លាប់អាក្រក់ពីការក្រោកយឺតហ្នឹងបងប្អូនបាទហើយមក clear មួយទៀតគឺពាក្យថា break a promise យើងប្រែថាក្បត់សន្យាបាទក្បត់សន្យាគេហៅថា break a promise មិន promise បងប្អូនថា promise អូខេ break a promise ប្រែថាក្បត់សន្យាបងប្អូនបាទក្បត់ហួរទៅហើយនៅឡើយតែអូ but don't break a promise easily or nobody trusts anymore nobody trusts you here sorry nobody yes trust you okay all right like this I'm sorry okay don't break a promise easily or nobody trusts you anymore okay អញ្ចឹង don't break a promise easily ប្រែថាកុំក្បត់សន្យាងាយពេក or បើពុំដូច្នោះទេ nobody trusts you anymore nobody គ្មានណាម្នាក់ trust you ទុកចិត្តអ្នក anymore ទៀតទេ so don't break promise easily when you promise something with anybody you have to keep your promise when you promise anyone you have to keep promise and if you cannot do it just apologize okay don't be silent when you cannot do it as you promise somebody already but you don't do it
silently. This is not good. So try to keep your promise. In the case you cannot do it, just say apologize and give acceptable reason to them. Okay, so try not to break a promise. Alright, ពាក្យមួយទៀតគឺ break a law ពាក្យថា break a law យើងប្រែថាល្មើសច្បាប់បងប្អូនឡើយនេះណាល្មើសច្បាប់គេថា break a law បាទ we mean break a rule យើងល្មើសនេះគឺល្មើសច្បាប់ណាបងប្អូន if you break a law you go to prison បាទ if you break a law បើមិនឯងល្មើសច្បាប់ណាល្មើសនៅតែល្មើសទៀតហ្នឹង you go to prison ឯងនឹងដើរចូលគុកហើយឯងនឹងបានចូលគុកមានដាក់ញ៉ាំបាយគុកហើយ okay if you break a promise you go to prison okay បាទហើយពាក្យមួយទៀតគឺពាក្យថា break a record បងប្អូនពាក្យថា break a record យើងប្រែថាបំបែកកំណត់ត្រាបងប្អូនណា break a record បំបែកកំណត់ត្រា okay បាទToday we are going to break a record បាទថ្ងៃនេះណា we are going យើងតាំងចិត្តធ្វើអីមួយដូច we are going to យើងនឹង break a record យើងនឹងបំបែកកំណត់ត្រាថ្មីមួយគេហៅថា break a record អូខេឧទាហរណ៍គេហៅថាបំបែកកតកម្មណាបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនឧទាហរណ៍ថានៅស្រុកខ្មែរយើងគឺអត់ដែលមានណាគេធ្វើអីមួយដែលកំណត់ពិភពលោកកំណត់ត្រាបានដូចសម័យមុនកាលប្រហែលឆ្នាំមុនធ្វើអីគេធ្វើកំណត់ត្រានំសំយៈធំជាងគេលើលោកអីចឹងណាបងប្អូនបាទអូខេ so we are going to break a record យើងនឹងបំបែកកតកម្មធ្វើនំសំធំជាងគេលើលោកណាបាទមួយទៀតគឺ break a window ពាក្យថា break a window យើងប្រែថាទំលាយបង្អួចចឹងបងប្អូនបាទយើងទំលាយវាទម្លុះវាណាបុកទំលាយឬក៏ទម្លុះវាឲ្យវាធ្លាយវាធ្លុះអាហ្នឹងគេហៅថាទំលាយបង្អួចបាទ break a window ឬក៏ break the door តែទំលាយទ្វារឬទម្លុះទ្វារបាទអញ្ចឹងក៏បានដែរសាច់តែយើងទេណាបងប្អូន I had to break a window to get into the house បាទ I had to break a window ដែលខ្ញុំត្រូវ I had to break a window ខ្ញុំត្រូវទំលាយទម្លុះទ្វារប្អួច to get into the house ដើម្បី get into ដើម្បីចូលទៅនៅក្នុងផ្ទះ to get into the house ដើម្បីចូលផ្ទះបាទវាពិបាកដែរបាទអូខេអញ្ចឹងត្រូវមិនដឹងថាអីវាផ្លេចសោផ្លេចអីហ្នឹងបាទដាក់ទម្លុះប្អួចបណ្ដោយបាទអញ្ចឹងណាបងប្អូនបាទហើយមក clear មួយទៀតគឺ break someone's heart break someone's heart យើងប្រែថាបាទពេលនេះគឺប្រែថាធ្វើឲ្យនរណាម្នាក់ខូចចិត្តបងប្អូនធ្វើឲ្យនរណាម្នាក់ខូចចិត្តហ្នឹងគេថា break someone's heart ឧទាហរណ៍ថា don't break my heart baby លក្ខណៈមួយគេនិយាយបែបស្នេហាណា don't break my heart baby don't break my heart okay បាទ don't break my heart មួយទៀតឧទាហរណ៍ថា I swear I won't break your heart again ឧទាហរណ៍ធ្លាប់ធ្វើគេខូចចិត្តអីមួយចឹងបងប្អូនបាទ so I swear ខ្ញុំសូមសន្យាថាខ្ញុំសូមបត់ថា I swear I won't break your heart again ខ្ញុំនឹងមិនធ្វើឲ្យអ្នកខូចចិត្តណា I swear I won't break your heart again បងសន្យាថា I swear ខ្ញុំសន្យាសម្បត្តិស្បែកថានឹងមិន break your heart ធ្វើឲ្យអូនខូចចិត្តម្ដងទៀតទេពីមុនធ្លាប់ធ្វើអូនខូចចិត្តដោយសារតែបងនឹងកាលនោះវានៅក្មេងពេកឈាមរាវវាចឹងបងប្អូនបាទអញ្ចឹងទៅក៏ធ្លាប់ធ្វើក៏មិនតែឥឡូវឈប់ហើយ I swear I won't break your heart again okay បាទមកមួយទៀតគឺ break win បាទអាពាក្យនេះពាក្យថា break win ស្មើពាក្យថា fat បាទយើងប្រើតែដើរខ្យល់ខ្មែរយើងពាក្យស្គូសំណាដើរខ្យល់នៅក្នុងទីប្រជុំជននឹងតែដើរខ្យល់លន់លឺរំពងហ្នឹងញាប់ហើយបងប្អូនបាទអញ្ចឹង who broke win គេថាអើយណាគេដើរខ្យល់ហ្នឹងបាទពាក្យហ្នឹងវាមិនគួរយកទៅនិយាយគាត់ថាខ្ញុំបង្កើតឧទាហរណ៍ឲ្យតែបានទេបងប្អូននេះបាទមិនទៅសួរណាគេ broke win ទេបងប្អូនដើរខ្យល់ណាបាទតែយើងឲ្យដឹងពាក្យថាbreak win ហ្នឹងវាជាពាក្យទៅដើរខ្យល់ណាបងប្អូនបាទតែពាក្យមួយទៀតគឺ break a leg ប្រែតែមិនបងប្អូនពាក្យថា break a leg ណា break ហ្នឹងបំបាក់ធ្វើឲ្យបែក leg ជើងបំបាក់ជើងអត់ទេបាទពាក្យថា break a leg ហ្នឹងប្រែថាសំណាងល្អណាគឺយើងជូនពោគេតព្រោះអានេះគឺជា idiom ដែលសំនួនដែលគេនិយាយអើយសំណាងល្អណាពេលក្រៅផ្លូវការណាក្រៅផ្លូវការអើយ break a leg មិនមែនប្រែថាបាក់ជើងហ្នឹងបងប្អូនបាទឧទាហរណ៍
break a leg boy mình thấy bạn chơi ta po à khmui nè break a leg mình phải ta bạn chơi mà ơi xem nàng lo nhỉ nàng lo nè chỉ việc okay ủa thôi you have an exam tomorrow anh belong sai men break a leg bạn chơi no men chẳng thế you have an exam tomorrow phải ta hey anh belong sai men break a leg phải ta good luck okay xem nàng lo nè nhỉ biến năng phải chẳng bằng bốn alright okay ai biết mùi tiết cứ biết ha break the news dương prai thá đó đầm năng được đó po đầm miên ao để làm này chia bị xét the new break the news này phía cho anh cứ đầm năng cọ đầm năng mình lỏ kêu ra về break the news okay ưu tiên họ I hate to break the news biết ta hate to do something nâng mình phải ta stop để phải tham mình chọn phơi thế còn mình ta trâu thật phơi nhưng I hate to break the news phải ta nhom chọn JP po đầm miên này thế chẳng những nhom chọn prap lục lục pu lục minh được ôn anh nhầm pi pan po đầm miên này thế cái phần tay cho vào lưới mà phone chứ nhom chọn dễ cái phần tay bị chăm bạch trồn gì chứ I hate to break the news phải ta nhom chọn prap đầm năng anh thế nè but your son got accident phải ta phần tay con pro này rong crush nã ơi crush nã chả cho với traffic accident đó nhưng đã tới accident bên đó có bàn này chẳng là như vậy mấy I hate to break the news to you but your son got accident ô trong gì prap này cái phần tay vì thứ mất chăm bạch trồn prap thá con pro là bên này cứ rong crush nã chả cho crush nã ơi chẳng là got accident okay bạn hai màu clear một tiết cứ break up bạn biết thà break up dân dương prai thá chạy flow kia nè bike flow này bike bạc kia như ngầu finally I broke up with my girlfriend finally ti bấm phốt I broke up with my girlfriend ti bấm phốt khnyom có bike bạc âm pí song xa bạc khnyom okay finally I broke up with my girlfriend bà tìm phốt khnyom bike bạc bị song xa rồi bà ôi đó là sad đó sad mà ta hứng bà okay hãy mau clear một tiết I can't stand with him anymore biết thà can't stand with là nam mà nè tại thà ọt trom chia mùi tiết mình bàn tệ chẳng stand with là thà ọt thôn ọt trom chỉ mũi cao ta stand with chẳng I can't stand with him anymore tại thà nhóm mình ác ọt trom chỉ mũi quạt tiết bàn tệ nhá I will break up with him soon trong này chạy flow cho mua bạn đang chập đi hai bà trầm bạn lên ba này thôi ta khơi sốc khơi bạn đang bỏ rụp sweet mùi đẹp xe như bài thli sai chẳng có gì còn thôi cho đó so yeah I can't stand with him anymore I will break up with him soon chẳng gì mùi đẹp xe nó trầm lên bán chạy flow chập ở đó right so today we learned about this about the word break and please practice writing it down by yourself. Anyway, you can leave me a comment by using any phrases related with it, and I can check it for you if you are happy to do it. All right. Chẳng con chán băng phốn សម្រាប់ការសិក្សារបស់បងប្អូនថ្ងៃនេះយើងរៀនមកដល់ថ្ងៃនេះហើយអញ្ចឹងយើងនឹងបន្ត clear សំខាន់ជាច្រើនទៀតនៅក្នុងរៀននិយាយអង់គ្លេស315ថ្ងៃហើយយើងដើរមកដល់ថ្ងៃនេះគឺបានច្រើនថ្ងៃដែរហើយខ្ញុំសង្ឃឹមថាបងប្អូននឹងរៀនបានច្រើនហើយតិចទៀតខ្ញុំនឹងធ្វើវីដេអូ clear សន្ទនាទាក់ទង topic មួយមិន clear ជា topic និយាយពីចូលឆ្នាំថ្មីថាតើចូលឆ្នាំថ្មីនេះរយៈពេល3ថ្ងៃចូលឆ្នាំថ្មីហ្នឹងថ្ងៃសំខាន់ចែកជា3ហ្នឹងវាសំខាន់អីខ្លះដូចថ្ងៃសង្ក្រាន្តថ្ងៃវរៈវណ្ណបតថ្ងៃឡើងស័កអីចឹងវរៈឡើងស័កអញ្ចឹងអាថ្ងៃ3ហ្នឹងវាមានលក្ខណៈសំខាន់ឬក៏លក្ខណៈខាងក្នុងវាយ៉ាងម៉េច3ថ្ងៃហ្នឹងវាសំខាន់យ៉ាងម៉េចខ្ញុំនឹងធ្វើនៅក្នុង315ថ្ងៃហ្នឹងដែរតែប្រហែលជាចំណាយពេល2ឬ3ថ្ងៃបានធ្វើហើយមេរៀនហ្នឹងណាហើយខ្ញុំសង្ឃឹមថាបងប្អូននឹងរៀនជាមួយខ្ញុំហើយយើងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាយបាយ